បាទវីដេអូម្សិលមិញនោះវាអត់មានសំឡេងដោយសារខ្ញុំជាប់នៅសាលាហើយថតទៅអត់មានសំឡេងអញ្ចឹងឥឡូវខ្ញុំធ្វើជូនហើយមានបងដែលគាត់សាកសួរគាត់ចង់ដឹងកន្លែងហ្នឹងបាទបងខ្លះគាត់បានដឹងហើយក៏ពិតអាហ្នឹងនៅក្នុង developer បងអញ្ចឹងឥឡូវនេះខ្ញុំលុបកន្លែងនេះចោលសិនណាបាទតោះហើយដាក់អាថ្ងៃហ្នឹងក៏អញ្ចឹងដាក់អាកន្លែងនេះកើតរួចក៏អញ្ចឹងដាក់កន្លែងខែក៏អញ្ចឹងដាក់កន្លែងឆ្នាំអីក៏អញ្ចឹងបងចេះអាហ្នឹងមួយបងអាចធ្វើបានទាំងអស់ណាអញ្ចឹងឥឡូវខ្ញុំលុបកន្លែងថ្ងៃច័ន្ទនេះខ្ញុំធ្វើអាហ្នឹងមួយគំរូជូនបងមើលបាទអញ្ចឹងលុបវាចេញមកណាបងឃើញកន្លែងថ្ងៃច័ន្ទហ្នឹងអត់មានអីរើសទៀតទេអញ្ចឹងដើម្បីចូលទៅដាក់អានេះអាប្រអប់ text អាចរើសបាននេះបងមើលទៅ menu ខាងលើបងរកពាក្យថា developer នេះបាទនេះនេះ developer នេះឃើញទេកុំព្យូទ័រខ្លះអាចអត់ទាន់មាន developer បងអាចចូលទៅខាងលើទៀតនេះចូលទៅកន្លែង search នេះវាយមកវាយ developer ឲ្យបង tick កន្លែងហ្នឹងមកណាបាទអញ្ចឹងនេះវាយមក D បាទ developer មកបាទនេះបងវាយទៅឃើញវាចេញហ្នឹងដោយសាររបស់ខ្ញុំ tick ហើយហើយបាទអញ្ចឹងបងអត់ទាន់មានបងចូលហ្នឹងមកណាបាទវាយរកមើលទៅទៅទៅបើក developer នៅក្នុង menu computer ឲ្យវាមានអញ្ចឹងបងចូល developer មកបាទប៉ះ developer ផាច់ណាហើយរកមើលនេះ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 ឃើញទេនេះនេះអឺ combo box នេះបាទចុចលើនឹងផាច់បាទចុចលើនឹងផាច់វានឹងចេញប្រអប់មកអញ្ចឹងតែអត់ទាន់មានអីទេអញ្ចឹងបងចុចនេះ select ប្រអប់នឹងហើយបងចូល property ណាចូល property បាទចេញផ្ទាំងនេះមួយនេះយកពាក្យ add នេះ add នេះមក add add អីចង់ដាក់អីគេដាក់ខ្ញុំឧទាហរណ៍សិនណាលឿនលឿនណាដាក់មួយចឹងចុះបាទឧទាហរណ៍ណាហើយបងប្អូនចង់វាយអីវាយហ្នឹងមកបាទ OK មកអឺបន្ទាប់មក add ទៀត add ទៀតដាក់2 OK មក add ទៀតដាក់អីទៀតដាក់3អញ្ចឹងបងចង់បានអីខ្លះកន្លែងហ្នឹងបងដាក់ចឹងហើយបងយកពាក្យថា OK ត្រឡប់ទៅមើលកន្លែងរបស់យើងវិញវានឹងមានលេខឲ្យរើសហើយនេះឃើញទេមួយឃើញទេអញ្ចឹងខ្ញុំឧទាហរណ៍ណាខ្ញុំឧទាហរណ៍ងាយងាយឲ្យបងអាចធ្វើអញ្ចឹងបាននៅគ្រប់គ្រប់គ្រប់កន្លែងបាទអរគុណ។